ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងការពីលើកមុនខ្ញុំបានធ្វើវីដេអូមួយនិយាយអំពីការដេដងរបស់ក្រុមហ៊ុន Samsung ទៅលើក្រុមហ៊ុន Apple បាទអញ្ចឹងឥឡូវនេះខ្ញុំឃើញវីដេអូមួយនិយាយអំពីការដេដងរបស់ក្រុមហ៊ុន Apple ទៅកាន់ក្រុមហ៊ុន Samsung វិញមិនមានន័យថាគាត់សំដៅទៅលើក្រុមហ៊ុន Samsung មួយទេគឺគាត់ធ្វើការឌឺទៅកាន់ក្រុមហ៊ុន Android ទាំងមូលតែម្ដងបាទអញ្ចឹងរាល់ទូរស័ព្ទណាដែលរត់ Android បាទអញ្ចឹងគាត់ឌឺទាំងអស់ហើយវីដេអូនេះខ្ញុំក៏មិនដឹងថា Apple គាត់ជាអ្នកធ្វើឬក៏ជាគេហៅថា fanboy របស់ Apple ណាមួយគាត់ចង់ធ្វើឌឺដងទៅកាន់ក្រុមហ៊ុន Android អីចឹងទៅខ្ញុំក៏ដឹងដែរមុននឹងខ្ញុំនិយាយទៅដល់ការឌឺដងរបស់ក្រុមហ៊ុន iPhone ទៅកាន់ក្រុមហ៊ុន Android ផ្សេងទៀតនោះខ្ញុំសូមបើកវងកញ្ចក់បន្តិចសិនខ្ញុំសូមនិយាយចំទៅលើក្រុមហ៊ុន iPhone នេះតែម្ដងបាទអញ្ចឹងចំណុចនេះគឺខ្ញុំសូមសម្ដែងនៃការគោរពខ្ញុំសូមសម្ដែងនៃការកោតសរសើរចំពោះក្រុមហ៊ុន iPhone នេះមែនទែនបាទវាជាអត្តចរិតរបស់ជនជាតិអាមេរិកផងក៏ថាបានបាទអញ្ចឹងបងប្អូនត្រូវចំណាំរាល់ពេលក្រុមហ៊ុនអាស៊ីយើងមួយចំនួនជាពិសេសក្រុមហ៊ុនចិនបាទក្រុមហ៊ុន Huawei ក្រុមហ៊ុនផ្សេងទៀតអញ្ចឹងណាបាទរាល់ពេលគាត់បញ្ចេញទូរស័ព្ទគាត់មកគាត់តែងតែប្រៀបធៀបផលិតផលរបស់ខ្លួននឹងទៅក្រុមហ៊ុន iPhone បាទអញ្ចឹងឧទាហរណ៍ថា iPhone ទូរស័ព្ទគាត់ខ្លាំងជាង iPhone 2 ដងបាទកាមេរ៉ាគាត់ច្បាស់ជាង iPhone 3 ដងអញ្ចឹងទៅបាទថ្មគាត់កាន់ជាងអញ្ចឹងទៅបាទអញ្ចឹងនេះគឺជាចំណុចដែលក្រុមហ៊ុនអាស៊ីយើងមួយចំនួនតែងតែធ្វើបងប្អូនតែងតែគាត់ចំណាំមើលណាអាមេរិកក្រុមហ៊ុនអាមេរិកមួយនេះមិនដែលយកផលិតផលរបស់ខ្លួនទៅប្រៀបធៀបនឹងរបស់គេទេបាទអញ្ចឹងគាត់ចេញទូរស័ព្ទ Play មកដូចជា iPhone ឧទាហរណ៍ថា iPhone XS iPhone X ហ្នឹងណាបាទអញ្ចឹងគាត់និយាយថា iPhone XS better than before គាត់និយាយតែប៉ុណ្្នឹងទេគាត់និយាយថាល្អជាងពីមុនល្អជាងផលិតផលរបស់គាត់ណាគាត់មិនដែលយកផលិតផលគាត់ទៅធៀបជាមួយនឹងSamsung ទៅធៀបជាមួយនឹង Huawei ទេបាទអញ្ចឹងនេះគឺជាចំណុចដែលខ្ញុំគិតថាវាជាចំណុចល្អមែនទែនដោយមនុស្សយើងអញ្ចឹងបងប្អូនបាទអញ្ចឹងតែមនុស្សយើងធ្វើអ្វីល្អហើយអញ្ចឹងគុំតែធៀបខ្លួនឯងទៅមនុស្សគេឧទាហរណ៍ថាខ្ញុំធ្វើបានល្អជាងអ្នកឯង2 ដង 3 ដងបាទអញ្ចឹងយើងមិនគួរប្រៀបធៀបអញ្ចឹងទេយើងដឹងថាខ្លួនយើងធ្វើល្អហើយបាទយើងអាចថាវិវត្តខ្លួនឯងហ្នឹងពីមួយចំនួនទៅមួយចំនួនយើងនិយាយតែខ្លួនយើងបានហើយបាទអញ្ចឹងយើងគុំទៅធៀបជាមួយគេថាគេនឹងមកឡដល់យើងតែអញ្ចឹងណាបាទអញ្ចឹងមនុស្សគឺអញ្ចឹងអាហ្នឹងជាអត្តចរិតរបស់ជនជាតិអាមេរិកផងក៏ខ្ញុំមិនដឹងដែរណាបាទអញ្ចឹងក្រុមហ៊ុនអាមេរិកមួយនេះគាត់មិនសូវចូលចិត្តយកផលិតផលរបស់គាត់ទៅធៀបជាមួយនឹងក្រុមហ៊ុនគេផ្សេងទេចំណុចទី1ដែលក្រុមហ៊ុន Apple ធ្វើការឌឺដងទៅកាន់ក្រុមហ៊ុន Android នោះគឺគាត់សំដៅទៅលើ App Store បាទអញ្ចឹងយើងនិយាយថា App Store នៅលើពពួក iPhone យើងនិយាយថា Google Play នៅលើពពួក Android បាទអញ្ចឹងចំណុចនេះគាត់សំដៅថាបើសិនជាបងប្អូន download កម្មវិធីនៅក្នុង Google Play ជាមួយនឹង App Store បាទអញ្ចឹងយើងឃើញថា app មួយចំនួននៅក្នុង Google Play ហ្នឹងគឺវាជា spam ទេបងប្អូនជាមេរោគជា app មិនល្អនិយាយឲ្យចំអញ្ចឹងណាបាទអញ្ចឹងអ្នក developer មួយចំនួនបង្កើត app មកវាអត់មានត្រឹមត្រូវវាមានគេហៅថាចំស្តង់ដាអញ្ចឹងទៅបាទអញ្ចឹងនៅលើ iPhone អត់អញ្ចឹងទេ app ដែលចូលនៅក្នុង App Store គឺ app ហ្នឹងគឺសុទ្ធតែឆ្លងកាត់ការធ្វើតេស្តការត្រួតពិនិត្យរបស់ក្រុមហ៊ុន Apple បាទអញ្ចឹងនៅលើ Google Play នេះវិញអត់ទេបងប្អូនបាទអញ្ចឹងដោយសារតែ Android វាជា open source អញ្ចឹងអ្នក developer មួយចំនួនហ្នឹងចេះតែ develop ដាក់ចូលតាមចិត្តចង់អញ្ចឹងណាបាទឲ្យតែបង្កើតជារូបរាងជាលក្ខណៈគេហៅថា app មួយមកមាន interface មានស្អីមកបាទដាក់ចូលហើយបាទអញ្ចឹងទៅពេល iPhone អត់អញ្ចឹងទេឬទី2ទូរស័ព្ទដៃរបស់ក្រុមហ៊ុន Android ហ្នឹងគឺវាដើរតាក់បាទទាំងការគេហៅថាអូសទាញនៅលើអេក្រង់ក៏វារៀងស្ពឹកដែរវាមិនសូវ smooth ដូច iPhone អញ្ចឹងទៅបាទអញ្ចឹង iPhone គាត់ចង់សម្ដៅថាការអូសទាញនៅលើអេក្រង់ហ្នឹង iPhone ហ្នឹងពិតជាមានលក្ខណៈ smooth ល្អមែនទែនបាទអញ្ចឹងនេះគឺជាន័យទី2ដែលគាត់ចង់សម្ដៅទៅលើការឌឺដងរបស់គាត់ឬទី3គឺគាត់ចង់និយាយទៅលើកាមេរ៉ារបស់ iPhone ហើយនិងកាមេរ៉ារបស់ Android phone បាទអញ្ចឹងក្នុងន័យនេះគឺគាត់ចង់សង្កត់ធ្ងន់ទៅលើ portrait mode បាទអញ្ចឹងគាត់ចង់និយាយថា portrait mode របស់ iPhone ថតល្អជាង Android phone បាទអញ្ចឹងដោយសារតែ iPhone ហ្នឹងមានគេហៅថា effect ច្រើនមានគេហៅថាអាចធ្វើ black background បាន remove background បានស្អាតអញ្ចឹងណាបាទអញ្ចឹងគាត់ចង់និយាយថា portrait mode លើ iPhone ហ្នឹងច្បាស់ជាង Android phone បាទអញ្ចឹងក្នុងន័យនេះខ្ញុំដូចជាមិនសូវឯកភាពទេបាទអញ្ចឹងមិនដឹងថាគាត់ឌឺនឹងតាំងពីឆ្នាំណាមកទេបាទអញ្ចឹងកន្លែងនេះប្រហែលជា Android phone ពេលខ្លះថតរូបចង់ស្អាតជាង iPhone ទៀតផងបាទអញ្ចឹងបងប្អូនអាចដាក់ comment ខាងក្រោមមកបើសិនជាបងប្អូនយល់ឃើញដូចខ្ញុំឬទី4នេះគឺគាត់ចង់សម្ដៅថា iPhone ហ្នឹងគឺតែងតែ secure ជាង Android phone បាទអញ្ចឹងវាមិនងាយចូលមេរោគអញ្ចឹងទៅវាមានលក្ខណៈសុវត្ថិភាពល្អជាងពពួក Android phone អញ្ចឹងទៅបាទអញ្ចឹងកន្លែងនេះវាអាចត្រូវដែរណាដូចជាប្រព័ន្ធការពារគេហៅថាមិនប្រព័ន្ធការពារទេជាប្រព័ន្ធសុវត្ថិភាពណាដូចជាការដោះសោតអីចឹងទៅអញ្ចឹងយើងឃើញថា iPhone មានលក្ខណៈ secure ជាមែនទែនបាទអញ្ចឹងពីមុនមកហ្នឹងដូចជា Touch ID ប្រកបអញ្ចឹងឥឡូវហ្នឹងមានគេហៅថា Face ID របស់ Apple ទៀតផងបាទអញ្ចឹងយើងឃើញថាវាពិតជាមានលក្ខណៈ secure ជាង Android phone មែនឬទី5នេះគឺគាត់ចង់សម្ដៅទៅលើ privacy បាទអញ្ចឹងមានន័យថាទូរស័ព្ទ Android ហ្នឹងគឺគាត់ចង់សម្ដៅថា
notification ទូរស័ព្ទហ្នឹងទោះបីទូរស័ព្ទយើងបិទអេក្រង់ក៏ដោយក៏យើងនៅតែអាច scroll មើលក៏យើងនៅតែអាចមើលឃើញ message ក៏យើងនៅតែអាចមើលឃើញ text ដែលគេសរសេរដែលគេ send មកឲ្យយើងដែរចំណែក iPhone នោះវិញបើយើងមិន lock screen វាទេបើយើងមិនបើកសោវាទេយើងមិនមានសិទ្ធយើងនឹងមើលឃើញអ្វីដែលគេផ្ញើមកឲ្យយើងទេបាទអញ្ចឹងនេះគឺជាន័យទី5ដែលគាត់ចង់ឌឺដងទៅកាន់ក្រុមហ៊ុន Android ឌឺទី6នេះគឺគាត់ចង់សម្ដៅថា iPhone ដើរលឿនជាង Android បាទអញ្ចឹងដូចបងប្អូនឃើញហើយថារូបនេះបាទបងប្រុសម្នាក់ហ្នឹងគាត់រត់យឺតដូច slow motion អញ្ចឹងណាបាទអញ្ចឹងចំណែកដល់ iPhone មករត់លឿនប្រុចតែម្ដងបាទអញ្ចឹងមានន័យថាគាត់ចង់សម្ដៅទៅលើ software របស់គាត់ចង់សម្ដៅទៅលើកំណើម៉ាស៊ីនរបស់គាត់បាទអញ្ចឹងគឺលឿនជាង Android ឆ្ងាយទី7គឺគាត់ចង់ឌឺទៅលើប្រព័ន្ធសុវត្ថិភាពទាំងមូលហ្នឹងតែម្ដងបាទអញ្ចឹង iPhone versus Android បាទអញ្ចឹងគាត់ចង់សម្ដៅថា iPhone របស់គាត់មានលក្ខណៈ secure ល្អជាង Android បាទអញ្ចឹងកន្លែងនេះខ្ញុំមិនដឹងទេមិនដឹងថាដូចអ្វីដែលគាត់និយាយណាបាទអញ្ចឹងខ្ញុំមិនហ៊ានថាមួយណា secure ជាមួយណាទេបងប្អូនអាចដាក់ comment ខាងក្រោមមកបាទអញ្ចឹងខ្ញុំចង់ដឹងថាបងប្អូនគិតយ៉ាងម៉េចចំពោះចំណុចប្រព័ន្ធសុវត្ថិភាពរបស់ Android ហើយនិង iPhone ទី8គឺគាត់ចង់និយាយទៅលើ support ល្អជាងបាទអញ្ចឹងចំណុចនេះគឺជាចំណុចដែលខ្ញុំគិតថា iPhone ឌឺត្រូវបាទអញ្ចឹង iPhone គឺតែងតែមាន support ល្អជាង Android បើចំពោះ software ពវេក៏ដោយបាទអញ្ចឹងយើងឃើញថា iPhone តែងតែបញ្ចេញ software ញឹកញាប់មែនទែនហើយយើងអាចប្រើទូរស័ព្ទរបស់យើងនឹងយូរកាលបានទៀតផងបាទអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ